มีสุบอมปนนี่คือจีหางเชงมีในไงตีดับปีค่าอุสเพียชนำปีปอนมาเพย์ประมวยมีบ้านล้างหล่อดอตปรามรอยเจ็ดสิบปรามบุญดอลลาร์ในขนมมุชีไปต่อปีลูกโดนัลด์ทรัมป์ในแต่อ่างจะปูซาปอมีนทมแต่บางสัมเพลโลกาปีมันสมัยแต่ต้นจมูกยังไปบอลในสังเกตในอารอนให้บางไม่เชี่ยอย่างเรื่องมอมทามบัดชุกมันเนี่ยกับปงแต่มีนในขนมเปย์ปัจจุบันนี่คือมีนเพียบเรื่องมอหรือก็มันก็สาวอีกได้ทั่วไอ้ดำไหลเปย์หรือก็เพียบสนับสนุนในสังเกตไมรอนสหรัฐอเมริกาทั่วไอ้ดำไหลเปย์จะในขนมรูปวง$80เชียงสมัย WTI ไอ้เปย์ในสำคัญที่นั่นคือแบรนด์คือแต่ในขนมรูปวง$100จีการทะเลจ่อให้ก็จีการดอลในเพียบมีส่วนดอเศรษฐปอนเศรษฐกิจหรือก็เศรษฐกิจต่างมูลของได้ภาษาบาลีล้อยื่นเคยดำนายออกมาได้ภาษาจีวิปมะยื่นเคยยื่นลายเฉยๆดิในขนมเปย์ปัจจุบันการจีก็เศรษฐกิจเปิงไปแต่เลยดำไหลเปล่งแต่งทรงแต่หายพิจารณาเนี่ยนะได้ยังไอ้เมื่อเคยให้ไงนี้ก็ยื่นหนึ่งเดียวปีการมาปุ่มลอยให้หนึ่งอนาคตระบบตีบซาจอนัตรเมียนแต่เนี้ยมีแต่อาจารย์นัทรบหนึ่งตีบสามมวยจำนวนได้หนึ่งการล้างไข่เทียบจำนวนหนึ่งประล้านนักนุ่งระเบียงใบแต่บุญชนามเดือดติดประตูใบเชียตำไหลอาจารย์นัทรบมวยจำนวนทะเลเจ้าหนึ่งคงเปย์มีบิบาเศรษฐกิจปัจจัยตำไหลในการสร้างเตี้ยหรือก็เตี้ยทำไมในตระบานมังการสำเร็จดำเนินการเราบอกมาถึงนึงหนึ่งเมียนตำไหลขปูหายจงเป็นจ็อบวีก็หนึ่งตลอดไปเชื่อตำไหลขปูครั้งมันต่อปีเศรษฐกิจเมียนตำนายการอ้อให้ดำเนินการในอาจารย์นัทรบมันการไหลมันจะดาวตำไหลเมียนในคนไทยนึงหนึ่งการวิเพเศรษฐกิจแต่เต้นจมูกหนึ่งตำไหลเมียนตำไหลอาจารย์นัทรบเซมนึงยืนแต่ดาวเดียนติดสันนะแต่เต้นจมูกหนึ่งการประกาศระบอบโลกในรันทราโมดีได้จีเมดักนอมระบอบประเทศเดียมันสนาสมอัลโปรวัตเดียนั่งจบเต็งเมียนในคนระยะเปมวยชนันมันแม้นจีปัญหาในการแถลงจ้องในตำไหลเมื่อหรือการดูระลมระบบมีเทหรือกตีบสามมีเทพอได้วิจิปัญหาทั้งนั้นสมัยประเทศดีอันเดียแต่ท่านนักลงสมปองบริกด้วยกันได้อันเดียแต่กระพงแต่ผมโม่ติงเมียเราทำแบบระบบอันเดียติงเมียไอ้ไปจีจุนเดียติงเมียไปจีจุนเดียอัดตุกจะตั้งปีเศรษฐกิจระบบพิภพโลกไปจีจุนเดียแต่ก็เป็นเซอร์ดาวตำนุกจะตะเลรูปไปบางรูปีระบบล้วนหรือก็เจนแต่พิมเอาให้ครูนายจุ่มไหนยังตามเบียกลางวิญญาณนอมคือสำหรับติงเมียตัวใบจีตัวเล็กในดำรายการเครื่องอลังการหรือกรุงประเทศเดียแค่จอแต่ตัวยังไม่เมียหรือก็ประกาศแต่ตัวเล็กในการติงเมียดมเมียการในกรุงประเทศเดียทั้งการหลังไฮลุงโมดินกอดบารมแต่เต้นจมูกหนึ่งกับว่าคาดในลอยดลาได้กระพงแต่เมียนในกรุงประปอนเศรษฐกิจระบบล้วนได้บานโฮเจงตามบรรยากาศติงสต็อกเมียติงเมียดมนังการทัวการจุนโดเซเจียแต่ทัวไอรูเปียบันรูปีระบบอินเดียนั่งทะเลจบขณะได้ตำไหลเปรี้ยหรือก็ตำไหลทำมาปูระบบพิภพโลกกันแต่การหลังอันนี้คือจีเนได้นอมโจในเปรี้ยสายในกรุงวิสัยอุตสาหกรรมหลอกลวงให้ก็จีเนได้นอมโจมีดมโจแต่กรุงประปอนเศรษฐกิจหรือก็ตะเนียเกียกันนาระบบลวงไหนเพราะว่าการติงวิสัยทำมาปูมันทางอุสมันหรือก็ชีกสกรรมหรือก็ติงเปรี้ยหรือก็ติงมีเทนเดียแต่ตัวตัวลอยต่างอ่อนต้องเชียประโดนลานโดยนี้มีในทางเดียอาจมึงจูปัญหาบุ้ยหรือก็กว่าขาดบุ้ยหรือแต่ตัวอย่างมึงกว่าขาดประโดนลานในกรุงประปอนเศรษฐกิจเพราะฉะนั้นบางวินในทางมันโตบางนิดอย่างรอดถ้าการประหลาดไปติงมีอย่างมาตุ้งติงเปรี้ยติงอุสมันติงชีกสกรรมยกมาปราบนู่ประดลานในกรุงประปอนเศรษฐกิจระบอบเดียกันแต่ข่าวเตอร์แต่ทัวรูปไปมันรูปปีระบบครัวนึงบัดบองดำไหลตัวนี้การสนาสมนี่คือดำใบทเนียมาในสวัสดิภาพภายในเหรัญวัตถุระบอบเดียให้เป็นจีในปัญหาเตะพรณาปัตตปีรูปไปมันต่างอ่อนนั้นแหละจบไปยังเมื่อแต่ตัวเล็กในตำรายการมีระบบโปรดเดียแต่งเบียดดมมีกะหรือก็มีในกรุงฟอเรกหรือกับซาฮอนมีนั่นคือปุกเกตการประมาณที่ผม100แต่ผม100ต้นจะเรียงรอชนะเพียงตัวเล็กนี่ทมสบายให้บัสันจะในบรรทอบรรทายมาเตี้ยดำไหลอาหารการสนับเนื้อหอบจบนั่งทำมาปูได้จีบประปอนสำคัญพดในกรุงประเทศเดียจะบาจีร้องในอเตพรณะให้จูบพันในเพศหรือก็มีนบิมัดสมัยมาเกาเศรษฐกิจโตแต่ดอไปจีจนโตจังสมัยบ๊อบโอได้ตัวป้อมมีนแต่ต้นจมูกหนึ่งเดียสนาสมไอโปรอดระบบคลุนปะติงมีแค่นะกลุ่มเอาเมียนการจะล้ำโดยการเวียดนามสนาสมไอโปรอดระบบคลุนจับดำจุนโดมีตามระยะประปอนธนิกีการมุนคือขึ้นใจทางเวียดนามห้ามพรามหรือกับผมเมียนโปรอดระบบคลุนเอาจริงมีจีปอมเมียนได้ยังเขากระแหลมติ๊กเวทีจีรูปเพียบเสกแล้วปัจจุบันนี้โดยเมียนนั้นดีอัดเมียนแต่ต้นจมูกหนึ่งมีทะเลเจ้าหรือก็อัดเมียนแต่ต้นจมูกการดูถล่มในประปอนเมียเทปแต่คือจีกังวาขันในลุยดลาแต่กระพงแต่การเมียนช้าในกรุงประปอนเศรษฐกิจระบบประเทศเดียจำแถมต่ออันนี้โยแต่ดาวตำไหลหางเชงเมียนติ๊กเต้
ចាំយើងទៅដល់ព័ត៌មានចុងក្រោយរបស់យើងហើយជាព័ត៌មានសម្រាប់អ្នកដែលមានគោលដៅច្បាស់ក្នុងការវិនិយោគជាពិសេសគឺអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជានៅថ្ងៃខាងមុខសម្រាប់ហាងឆេងមាសនៅក្នុងថ្ងៃនេះស្ថិតនៅក្នុងតម្លៃ$579នៅក្នុងមួយជី$579នៅក្នុងមួយជីស្មើនឹង$5,793.23សេននៅក្នុងមួយតម្លឹង$5,793.23សេននៅក្នុងមួយតម្លឹងបើយើងមើលទៅអោនគឺស្ថិតនៅក្នុងតម្លៃ$4,767នៅក្នុងមួយអោន$4,767នៅក្នុងអោនសម្រាប់ក្រាមគឺ$153.26សេននៅក្នុង1ក្រាម$153.26សេននៅក្នុង1ក្រាមគីឡូគឺ$153,264.96សេននៅក្នុង1គីឡូ$153,264.96សេននៅក្នុង1គីឡូហាងឆេងនេះនឹងបន្តឡើងទៅទៀតប្រសិនបើបំបែកនៅក្នុងតម្លៃ$4,900នៅក្នុងអោនវាអាចនឹងឈ្មោះទៅតម្លៃ$5,000នៅក្នុង1អោនឬក៏$608នៅក្នុងមួយជីសម្រាប់អ្នកដែលកំពុងតែរងចាំតម្លៃ$600មិនពិបាកទេប៉ុន្តែសម្រាប់អ្នកដែលកំពុងតែរងចាំតម្លៃខ្ពស់អ្នកទាំងអស់គ្នានៅមានគោលនយោបាយរ៉ាញ់វត្ថុរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកនៅចំពោះមុខហើយគោលនយោបាយនេះវាគ្រាន់តែជារឿងបន្តអាសន្នទេដែលថ្ងៃអនាគតអ្នកទាំងអស់គ្នានឹងអាចទទួលបានផលចំណេញកាន់តែច្រើនតាមរយៈគោលនយោបាយរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកទីទៀតខ្ញុំនឹងបញ្យល់អំពីរឿងហ្នឹងហើយយើងនឹងបូកបញ្ចូលអំទៅជាមួយនឹងការដួលរលំនៃប្រព័ន្ធសេដ្ឋកិច្ចមួយដែលនឹងធ្វើឲ្យមានការកែប្រែពិភពលោកថ្មីតម្លៃថ្មីចាប់ផ្ដើមកើតឡើងមាននៅក្នុងសេដ្ឋកិច្ចមិនសូវខ្ញុំបាននិយាយអំពីដំណាក់កាលទាំង5នៃបញ្ហាដែលយើងនៅសល់បន្ថែមទៀតយើងទើបតែឆ្លងកាត់បានដំណាក់កាល2ទេដំណាក់កាលទី3ដែលយើងកំពុងជួបគឺការឆ្លើយតបតាមរយៈការប៉ះទង្គិចតាមរយៈតម្លៃថ្លៃទៅដល់អ្នកប្រើប្រាស់ផ្ទាល់ដែលដំណាក់កាលទី1យើងបានជួបហើយដំណាក់កាលទី1គឺប្រតិកម្មរបស់ទីផ្សារដែលពិភពលោកឡើងតម្លៃតំណែងសិនមុនពេលដែលការខ្វះខាតប្រកបមានដល់មកទៀតគឺការឡើងតម្លៃនៃឧស្សាហកម្មទៅយើងដល់ប្រតិកម្មតបរបស់អ្នកប្រើប្រាស់ហើយប្រតិកម្មតបរបស់អ្នកប្រើប្រាស់វានឹងធ្វើឲ្យការធ្លាក់ចុះនៃសម្បត្តិប្រតិកម្មពិភពលោកនិងការដួលរលំនៃប្រព័ន្ធសេដ្ឋកិច្ចតាមរយៈអាជីវកម្មតូចៗដួលរលំធ្លាក់ចំណូលហ្នឹងណាយើងនឹងត្រឡប់ទៅដូចនៅក្នុងសម័យ COVID អញ្ចឹងសម្រាប់អ្នកដែលចង់ស្ដាប់ម្ដងទៀតឬក៏ចង់ស្ដាប់ម្ដងកុំភ្លេចទៅមើលវីដេអូពីម្សិលមិញវីដេអូទី2ពីព្រោះអាចនឹងជួយអ្នកទាំងអស់គ្នាបានច្រើនណាស់ផងណាឥឡូវយើងចូលទៅ resistance និង support បន្តិចមុនទៅដល់រឿងផ្សេងសម្រាប់មាសថ្ងៃនេះប្រសិនបើវាប៉ះនៅក្នុងតម្លៃខ្ពស់បន្ថែមប៉ះនៅក្នុងតម្លៃ$4,775នៅក្នុងអោនវានឹងបន្តទៅតម្លៃ$4,800នៅក្នុងមួយអោនឬក៏$4,850នៅក្នុងមួយអោនប៉ះទៅដល់តម្លៃនេះវានឹងឡើងទៅលើតម្លៃ$4,900ហើយវានឹងសាកល្បងទៅតេស្តនៅក្នុងតម្លៃ$5,000នៅក្នុងមួយអោនប៉ុន្តែប្រសិនបើមាសថ្ងៃនេះបដូរបរិបទវាមកប៉ះនៅក្នុងតម្លៃ$4,742នៅក្នុងមួយអោនយើងនឹងឃើញមាសបន្តធ្លាក់ទៅក្នុងតម្លៃ$4,720នៅក្នុងមួយអោននិងបន្តទៅតម្លៃ$4,700នៅក្នុងមួយអោនទិន្នន័យឬក៏តម្លៃដែលទាបប្រចាំថ្ងៃនេះគឺ$4,950នៅក្នុង1អោនដែលជាតម្លៃរបស់បងប្អូនទិញដូរបានឥឡូវយើងនិយាយអំពីសហរដ្ឋអាមេរិកបន្តិចណាសហរដ្ឋអាមេរិកងាកទៅពេលដែលធនាគារកណ្ដាលចាប់ផ្ដើមកាត់បន្ថយអត្រាការប្រាក់ដំបូងនៅក្នុងឆ្នាំ2024បងប្អូនចាំបានទេកាលពេលដែលលោកជរំពវែលគាត់កាត់បន្ថយអត្រាការប្រាក់50 basis point ខ្ញុំបានប្រាប់បងប្អូនថាធនាគារកណ្ដាលស្ថិតនៅក្នុងភាពអាសន្នឬក៏ pivot ពីព្រោះតែការកាត់បន្ថយអត្រាការប្រាក់នៅក្នុងពេលហ្នឹងគឺកាត់បន្ទាន់តែម្ដងមិនមែនកាត់25 basis point ទេគឺកាត់50 basis point ខណៈដែលអតិផរណារបស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងកម្រិតខ្ពស់នៅឡើយប៉ុន្តែតើតើជាមួយនឹងទីផ្សារការងាររបស់សហរដ្ឋអាមេរិកកាលនៅក្នុងឆ្នាំ2024នោះមានផលប៉ះពាល់ខ្លាំងសរុបមកធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកគាត់បរាជ័យតាំងពីឆ្នាំ2024ដែលយើងបានឃើញថាធ្វើឲ្យតម្លៃមាសមានការកើនឡើងខ្លាំងតែម្ដងនៅក្នុងឆ្នាំ2024-25ហើយតនៅក្នុងឆ្នាំ2026ធនាគារកណ្ដាលជ្រើសរើសយកវិធានការនៃការរក្សាអត្រាការប្រាក់ស្ថិតនៅក្នុងកម្រិតខ្ពស់នេះវាគឺជាមរតកដែលកើតនៅក្នុងឆ្នាំ2024ខណៈពេលដែលការកាត់បន្ថយអត្រាការប្រាក់នៅពេលនោះគ្រាន់តែជាការសង្គ្រោះទីផ្សារការងារខណៈដែលអតិផរណានៅតែមានកម្លាំងខ្លាំងនៅឡើយទេការកាត់នោះគឺការកាត់ដោយតរច្រកហើយបច្ចុប្បន្ននេះក៏ស្ថិតនៅក្នុងភាពបង្ខំហើយនឹងការសម្រេចចិត្តមួយដែលមិនទាន់មានភាពប្រកបវិជ្ជាដែររឿងថ្មីនេះយើងឃើញមាន3រឿងបន្ថែមទៅទៀតដល់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហើយ3រឿងនេះនឹងធ្វើឲ្យសហរដ្ឋអាមេរិកជ្រើសរើសការបោះពុម្ពលុយជាប្រកាសនៅក្នុងថ្ងៃអនាគតតែនឹងធ្វើឲ្យមានការកើនឡើងតម្លៃជាច្រើន
តម្លៃស្តុកក៏កើនឡើងនៅក្នុងរយៈពេលវែងអចលនទ្រព្យក៏កើនឡើងគុណនឹង2គុណនឹង3នៅក្នុងរយៈពេលវែងបន្ទាប់ពីសេដ្ឋកិច្ចមានភាពប្រសើរហើយយើងនឹងឃើញការស្ទុះនៅអចលនទ្រព្យអញ្ចឹងការសម្លឹងមើលឃើញអចលនទ្រព្យនៅក្នុងតំបន់អភិវឌ្ឍឬក៏កំពុងអភិវឌ្ឍហើយនៅក្នុងប្រទេសកម្ពុជាហ្នឹងក៏ជារឿងមួយដែលយើងគួរតែសម្លឹងដែរប៉ុន្តែការសម្លឹងការទិញទាំងអស់ហ្នឹងជាឲ្យឆ្ងាយពីបំណងជាឲ្យឆ្ងាយពីការអស់ពីដើមទុនអស់ដើមទុនដែលខ្លួនកំពុងតែមានបើសិនបើហ៊ានវិនិយោគនៅក្នុងពេលបច្ចុប្បន្នដោយប្រើប្រាស់លុយទាំងស្រុងទាំងដុលរបស់ខ្លួនទៅវិនិយោគយើងប្រឈមមុខជាមួយនឹងការស្លាប់មុនការរីកចម្រើនអានេះគឺជាការពិតណាសម្ពាធ3ដែលយើងកំពុងឃើញហើយធ្លាក់ទៅសហរដ្ឋអាមេរិកនេះគឺទី1សម្ពាធអន្តរជាតិនិងសម្ពាធអចលនទ្រព្យអន្តរជាតិឯកជនដែលពលរដ្ឋសហរដ្ឋអាមេរិកខ្ចីហ្នឹងគឺការឡើងខ្លាំងផុតហើយអចលនទ្រព្យរបស់សហរដ្ឋអាមេរិកតាក់ទងជាមួយនឹងតម្លៃសាំងសង់មានការកើនឡើងខ្ពស់មានសំណងថ្មីណាការឡើងខ្ពស់អ្នកដែលទិញសំណងថ្មីត្រូវតែប្រឈមមុខជាមួយនឹងអត្រាការប្រាក់ខ្ពស់ប៉ុន្តែតាក់ទងជាមួយនឹងតម្រូវការមួយចំនួនតម្រូវការជាប្រកបរបស់សហរដ្ឋអាមេរិកតែទៅជាមួយនឹងវិស័យលំនៅឋានមានការធ្លាក់ចុះជាពិសេសគឺចលនាទ្រព្យដែលគេនិយមពីអគារការិយាល័យទោះបីជាមានការបញ្ចុះតម្លៃប៉ុន្តែអគារការិយាល័យនៅតែបន្តអញ្ចឹងវិបត្តិអចលនទ្រព្យវិបត្តិអន្តរជាតិជាវិបត្តិថ្មីមួយទៀតសម្រាប់សហរដ្ឋអាមេរិកខណៈដែលវិស័យផលិតកម្មរបស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងកម្រិតស្ដារឡើងវិញយឺតបំផុតហើយចុងក្រោយហ្នឹងគឺប្រឈមមុខជាមួយនឹងវិស័យធម្មពលដែលនឹងរុញច្រានអតិផរណាក៏រុញច្រាននៅវិស័យផលិតកម្មរបស់សហរដ្ឋអាមេរិកឲ្យជួបនៅបញ្ហាដូចគ្នាដែរវាគឺជាសម្ពាធដែលកំពុងតែបន្តដែលធ្វើឲ្យបំណុលរបស់សហរដ្ឋអាមេរិកបន្តកើនឡើងហើយក៏វានឹងធ្វើឲ្យទស្សនវិស័យទាំងឡាយចំពោះសេដ្ឋកិច្ចនិងការកែប្រែគោលនយោបាយផ្ទាល់ខ្លួនរបស់ពលរដ្ឋឬក៏អ្នកវិនិយោគមានការកើនឡើងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកផងឥឡូវយើងមើលរូបភាពមួយខ្ញុំឃើញការបញ្យល់មួយរបស់បរទេសដែលនិយាយអំពីការវិនិយោគទៅលើផ្សារស្តុកប៉ុន្តែគោលនយោបាយនេះវាត្រូវបានប្រើប្រាស់សម្រាប់មាសផងដែរទើបខ្ញុំចង់បញ្យល់បងប្អូនឲ្យបានច្រើនហើយជាទំនុកចិត្តសម្រាប់យើងជាអ្នកវិនិយោគមាសឬក៏ជាអ្នកសន្សំមាសនៅពេលដែលយើងមានអារម្មណ៍ថាមាសហ្នឹងវាកើនឡើងថ្លៃដល់កម្រិតឆ្អែតឆ្អន់ហើយហ្នឹងកុំភ្លេចថាលុយក៏បោះពុម្ពនៅក្នុងកម្រិតមិនទាន់ឆ្អែតឆ្អន់ដូចគ្នាដែរចង់យើងនឹងឃើញការបោះពុម្ពកើតឡើងសម្រាប់រដ្ឋាភិបាលជុំវិញពិភពលោកតាមរយៈគំរូរដ្ឋាភិបាលនៅអង់គ្លេសតាមរយៈគំរូរដ្ឋាភិបាលនៅសហរដ្ឋអាមេរិកនៅពេលដែលរដ្ឋាភិបាលដែលជាគំរូហិរញ្ញវត្ថុធំរបស់ពិភពលោកចាប់ផ្ដើមបោះពុម្ពលុយរដ្ឋាភិបាលផ្សេងៗនៅជុំវិញពិភពលោកដែលមានកង្វះខាតលុយឬក៏រូបិយប័ណ្ណរបស់ខ្លួនឬក៏ជាយុទ្ធសាស្ត្រដើម្បីធ្វើឲ្យចំណេញរបស់ខ្លួនមានការប្រកួតប្រជែងរួមជាមួយនឹងតម្រូវការហិរញ្ញវត្ថុរបស់ខ្លួនផងហ្នឹងការបោះពុម្ពលុយគឺវាអនុលោមទៅតាមរូបភាពនៃគំរូរបស់ពិភពលោកហើយតម្លៃមានការប្រែប្រួលជាសកលតែម្ដងបើយើងក៏លេខមើលសហរដ្ឋអាមេរិកដែលជាអ្នកបោះពុម្ពបានបំណុលលក់ដើម្បីប្រមូលគៀងគរថវិកាដើម្បីចំណាយទៅលើរដ្ឋាភិបាលនិងតម្រូវការរបស់ខ្លួនយ៉ាងមហាសាលនៅក្នុងពេលបច្ចុប្បន្នអត្រាការប្រាក់កើនឡើងរហូតដល់ទៅ7ក្បែរ2 trillion ហើយនៅក្នុងប្រមាណឆ្នាំទៀតខណៈដែលចំណូលរបស់រដ្ឋទៅនៅក្នុងតួលេខ5 trillion ដែរប៉ុណ្ណោះចំណូលទាំងអស់ហ្នឹងបានមកពីពន្ធបានមកពីវិវត្តនឹងបានមកពីក្រុមហ៊ុនមួយចំនួនទៀតសាច់ប្រាក់ទៅលើពន្ធទៅលើប្រាក់ចំណេញរបស់ក្រុមហ៊ុនអញ្ចឹងតើទៅជាមួយនឹងចំណូលបុគ្គលរដ្ឋាភិបាលសហរដ្ឋអាមេរិកប្រមូលបាន 50% ដែលយើងធ្លាប់និយាយណាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកពឹងផ្អែកទៅលើការចាយវាយពលរដ្ឋនឹង 70% វិវត្តសហរដ្ឋអាមេរិកប្រមូលពន្ធបាន 35% ចំណូលពន្ធចំណេញតាមរយៈក្រុមហ៊ុនគឺ 9% ប៉ុន្តែការចំណាយរហូតដល់ទៅ 7 trillion ឯណោះបច្ចុប្បន្នគឺ1 trillion ជាងទេនៃការប្រាក់ប៉ុន្តែអនាគតគឺ2 trillion ចំណូលនឹងចំណាយបែបនេះចាំបាច់ណាស់ដែលសហរដ្ឋអាមេរិកត្រូវកែប្រែកែតម្រង់នៅវិបត្តិបំណុលរបស់ខ្លួនតែបច្ចុប្បន្នសហរដ្ឋអាមេរិកមានអនុភាពថវិកានៅក្នុងរង្វង់2 trillion អញ្ចឹងការបោះពុម្ពលុយគឺជារឿងដែលជាមិនពិតទេរដ្ឋាភិបាលសហរដ្ឋអាមេរិកអត់សងបំណុលបានទេហើយចំណូលរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងសេដ្ឋកិច្ចដែលយើងនិយាយទាំងអំបាលមកហ្នឹងណាដែលកំពុងតែកើតមានហើយកំណើនសេដ្ឋកិច្ចនៅក្នុងរង្វង់ 2% ជាទូទៅកំណើនសេដ្ឋកិច្ចប៉ុណ្ណឹងគឺអត់បញ្ហាទេបើ 3% សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកស្ទុះលឿនពីព្រោះហ្នឹងគឺជាសេដ្ឋកិច្ចដែលវាកំពុងតែកើតប៉ុន្តែជាបញ្ហាគឺតើតើជាមួយនឹងបំណុលរបស់សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកត្រូវតែបោះពុម្ពចង់បោះពុម្ពលុយដើម្បីជួយសេដ្ឋកិច្ចរបស់ខ្លួនឥឡូវយើងមើលការបញ្យល់នៅរូបភាពទី2រូបភាពនេះលោកយូរឯងប៉ុន្តែខ្ញុំទើបតែនិយាយអញ្ចឹងរូបភាពទី1យើងឃើញតម្លៃប្រេងកើនឡើង
ដែលយើងឃើញរដ្ឋលោកដល់ខាងកំពុងតែដុតដៃដុតជើងក្នុងការដោះស្រាយបញ្ហានេះណាជាតម្លៃប្រេងបើសិនវាកើនឡើងរហូតដល់ទៅ120និង$150នៅក្នុងមួយបារ៉ែលជាប្រកាសអាមេរិកលក់ប្រេងចំណេញប្រេងប៉ុន្តែអាមេរិកក៏នឹងជួបវិបត្តិផ្សេងដែរព្រោះសង្វាក់ផលិតកម្មរបស់ពិភពលោកកាត់ផ្តាច់ឲ្យអាមេរិកបច្ចុប្បន្នមិនមែនរស់នៅតែឯងណាអញ្ចឹងវិបត្តិសេដ្ឋកិច្ចនឹងកើតឡើងយើងនឹងឃើញរឿងមួយកើតឡើងទៀតគឺការលក់ចេញពីផ្សារស្តុកពេលហ្នឹងវាក៏អាចនឹងរងសម្ពាធដែរព្រោះមនុស្សត្រូវការលុយទុកដើម្បីដកលក់ចេញមកវិញដើម្បីយកមកចាយប៉ុន្តែអ្នកដែលរងគ្រោះខ្លាំងផុតគឺផ្សារស្តុកហ្នឹងឯងហើយផ្សារស្តុកយើងដឹងផ្សារស្តុករបស់សហរដ្ឋអាមេរិកបច្ចុប្បន្ននេះរុញច្រានដោយវិស័យ technology ឬក៏ AI គឺជាបណ្ដុំឬក៏ជាប្រាក់សន្សំស្ទើរទាំងស្រុងរបស់ពលរដ្ឋសហរដ្ឋអាមេរិកទាំងអស់តែម្ដងបើសិនបើមានការដួលរលំនឹងកើតឡើងយើងមើលឃើញនៅរូបភាពទី4គឺរដ្ឋាភិបាលចង់រដ្ឋាភិបាលត្រូវតែមានចំណាយក្នុងការចូលរួមដោះស្រាយហើយការដោះស្រាយរបស់រដ្ឋាភិបាលនៅក្នុងពេលបច្ចុប្បន្នអញ្ចឹងគឺការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនហើយនៅពេលដែលចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនតម្លៃផ្សារស្តុកនឹងកើនឡើងបន្តទៀតដូចនៅក្នុងឆ្នាំ2020 21 22រហូតដល់ឆ្នាំ2026នេះតម្លៃផ្សារស្តុកនៅតែកើនឡើងតម្លៃមាសនៅតែកើនឡើងពីព្រោះមនុស្សដឹងថាលុយរបស់ពិភពលោកកាន់តែធ្លាក់ចុះឬក៏ថមថយចុះហើយអនាគតមិនមែនត្រឹមតែស្តុកមិនមែនត្រឹមតែមាសទេសូម្បីតែអចលនទ្រព្យនៅក្នុងបណ្ដាប្រទេសផ្សេងដែលសេដ្ឋកិច្ចចាប់ផ្ដើមងើបឡើងមកវិញយើងនឹងឃើញការកើនឡើងនៃតម្លៃអចលនទ្រព្យមិនមែនគុណនឹង1ទេគឺគុណនឹង2ឬក៏លើសនឹងដោយសារតែការធ្លាក់ចុះនៃប្រាក់ដុល្លារដែលធ្វើឲ្យអតិផរណានៃតម្លៃផ្ទះឬក៏តម្លៃសាងសង់របស់ផ្ទះនឹងវាកើនឡើងការសាងសង់ផ្ទះមួយតម្លៃពលកម្មក៏វាកើនឡើងពីព្រោះតួលេខលុយប៉ុណ្ណឹងឬក៏តួលេខលុយចាស់ឬក៏ប្រាក់ខែចាស់សម្រាប់ការចាយវារបស់មនុស្សវាផ្លាស់ប្ដូរទៅហើយសំណង់សម្ភារៈផ្សេងការដឹកជញ្ជូនដែលយកមកជាពិសេសប្រទេសកម្ពុជាណាយកសំណង់យកអីចូលមកច្រើនអញ្ចឹងតែវានឹងធ្វើឲ្យតម្លៃផ្ទះថ្មីមានការកើនឡើងកាលណាដែលតម្លៃផ្ទះថ្មីវាកើនឡើងសេដ្ឋកិច្ចមានភាពស្រួលមកវិញមនុស្សចាប់ផ្ដើមលែងលក់នៅអចលនទ្រព្យរបស់ខ្លួនណាអចលនទ្រព្យរបស់ខ្លួនដែលកាលពីដើមឬក៏បច្ចុប្បន្ននេះកំពុងតែលក់អ្នកខ្វះលុយកំពុងតែលក់នៅក្នុងតម្លៃថោកនៅក្នុងតម្លៃកុងទីផ្សារអ្នកដែលមានលុយលក់តម្លៃដដែលអញ្ចឹងអចលនទ្រព្យនឹងទៅជាទីផ្សារចង្អៀតវិញសម្រាប់អ្នកដែលគាត់ស្វែងរកទីតាំងឬក៏រកការគ្រប់គ្រងនៃអចលនទ្រព្យដូចនោះអចលនទ្រព្យចាស់ក៏វាកើនឡើងថ្លៃទៅតាមអចលនទ្រព្យថ្មីយើងដឹងថាស្តង់ដារអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាមិនមានស្តង់ដារវាតម្លៃពិតប្រាកដទេវាកើនឡើងទៅតាមតម្រូវការវាកើនឡើងទៅតាមមាត់អ្នកលក់ផ្ទះជាប់គ្នាក៏គ្នា2-3ម៉ឺនហើយប៉ុន្តែសំណួរសួរថាតើវាខុសគ្នាត្រង់ណាអត់មានអ្នកវាតម្លៃអំពីសំណង់ទេសំណង់ហ្នឹងដែលគេរស់នៅប្រហែលឆ្នាំគុណភាពសំណង់សម្ភារៈប្រើប្រាស់នៅក្នុងផ្ទះអត់ទេប៉ុន្តែវាខុសគ្នាតម្លៃត្រង់ថាអ្នកលក់គាត់ចង់លក់ឬមិនចង់លក់ទី1ទី2ផ្ទះគាត់ថ្មីជាងឬក៏ចាស់ជាងទី3វាអាចតេតទៅជាមួយនឹងទំហំរបស់គាត់ខុសគ្នាបន្តិចតួចទៅជាងការថាទំហំផ្ទះទូចនោះវាថ្លៃជាងទំហំដែលមានដែលធំជាងវាបន្តិចទៀតពីព្រោះធំជាងវាបន្តិចម្ចាស់គេត្រូវការលក់ប៉ុន្តែម្ចាស់ដែលគាត់ផ្ទះទូចហ្នឹងក៏អត់ចង់លក់គាត់លក់ផ្ទះទូចហ្នឹងឲ្យវាស្ថិតនៅក្នុងតម្លៃខ្ពស់ទៅអានេះគឺជាបរិបទមួយដែលយើងអាចមើលឃើញបានថាជាអត់ផុតទេហើយតម្លៃអចលនទ្រព្យក៏ជាពេលវេលាមួយសម្រាប់យើងអ្នកដែលមានថវិកាយើងមើលអំពីសេដ្ឋកិច្ចឲ្យបានច្រើនហើយត្រៀមលុយសម្រាប់យកលុយនៅក្នុងវិស័យអចលនទ្រព្យផងដែរมันឆ្លុះបញ្ចាំងអំពីតថៈណាមួយដែលมันផ្លាស់ប្ដូរទេពីព្រោះតថៈនៅក្នុងសង្គមមានការផ្លាស់ប្ដូររហូតតាមនិន្នាការរំបាត់និងវិបត្តិរបស់សង្គមដែលវាកើតឡើងមេដឹកនាំប្រើផែនការថ្មីដើម្បីសង្គ្រោះនៅសេដ្ឋកិច្ចរបស់ខ្លួនហើយរាល់ការវិភាគរបស់អ្នកឯកទេសទាំងអស់មិនកំណត់ថាត្រូវទេវាគ្រាន់តែជាទស្សនៈហើយទស្សនៈរបស់ខ្ញុំអត់ឆ្លុះបញ្ចាំងអំពីនិន្នាការយោបាយឬក៏អង្គការលេខណានោះកុំភ្លេចស្វែងរកព័ត៌មានបន្ថែមដើម្បីបង្គ្រប់នៅអ្វីដែលបងប្អូនទទួលបានសូមអរគុណសូមជម្រាបលា